ដឹកនាំរឿងជ្រឹងទៀតបាទអរគុណច្រើនប្រិមត្តគ្រូសិជនរបស់យើងបានចាស់ស្នោពីបាទការសម្ដែងរបស់អ្នកនាងពិសិដ្ឋទីលការដែលជាតារាទៅរបស់យើងបាទពីអតីតកាលខាងសកម្មភាពសម្ដែងយ៉ាងណាខ្លះក៏មិនដែរខ្ញុំបានជឿជាក់ថាប្រិមត្តគ្រូសិជនរបស់យើងមិនខានទៅហើយក៏ដូចខ្ញុំទេកំពុងតែតាមដានជួបអារម្មណ៍ហើយចង់ឲ្យអ្នកនាងសម្ដែងមិនចង់គេទៀមទាទៀមទាតាមម្ដងបាទទៀមទាពីក្នុងមកថាខ្ញុំឲ្យអ្នកនាងសម្ដែងជាឈុតអីមួយបាទជាឈុតអ្វីដើម្បីជូនដល់អលោកត្រីជាសិស្សបងប្អូនកំពុងតែតាមដានតាមគេអត់ខានក្តីក៏នៅទីនេះក្តីបាទអូឃើញមើលថាសមត្ថភាពយើងអ្នកសម្ដែងយ៉ាងម៉េចបាទតែខ្ញុំបានជឿជាក់ថាទេពកោសលនៃការសម្ដែងរបស់អ្នកនាងអំបញ្ញមិញតាមរយៈជានារីម្នាក់ដែលឈួតព្រោះបាត់ត្រូវបាត់បង់ស្មារតីព្រោះតែត្រូវផ្លាស់ស្វាមីហើយត្រូវបាត់បង់ទាំងកូនទៀតបាទដូច្នេះជាសំណងពលប្រិមត្តមនុស្សជនក៏ដូចជាខ្ញុំបាននឹងទទួលស្គាល់ដែរបាត់បង់កូនមិញបាត់បង់កូនមានប្រហែល2កូន2នាក់កូន2ហើយស្វាមីទៀតស្វាមីទៀតហើយខ្លាយទៅជាយើងនេះបាទឈួតក៏ច្រើនតែនងបាទអញ្ចឹងសូមអ្នកនាងបញ្ចេញឈុតត្រង់ឯឈួតបានទេបាទបាទនេះខ្ញុំអត់ស្គាល់ទេតោះធម្មបើសិនជាការខុសឆ្គងព្រោះអីនេះខ្ញុំសម្ដែងគោកបាទគោកនេះដូចតែគោកដូចថាយើងតាមផលិតកម្មយើងវាថតគេមានកាត់ផ្លង់ប៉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 ដល់នេះយើងដែលរែកចឹងដូចបន្តផ្ទាល់ចឹងដូចម្យ៉ាងដែរណាបាទខ្លាំងចឹងអីទៀតបាទបើយើងសូមជ័យដល់នាងមិនសិនពីតការសម្ដែងឈុតមួយសូមថាឈុតស្កល់ចរិតបាទគុំនេះបន្តអត់មានតារាសម្ដែងជាមួយនេះសុំអូសុំខ្ញុំមកជួយតែម្ដងបាទនេះយ៉ាងម៉េចទៅឈួតនឹងយ៉ាងម៉េចទៅទីមកខំលក្ខជាខ្ញុំមិនអត់បានតែបើយកដៃមករុកណែខ្ញុំមិនងាប់ហើយថាមិនខាតបើថាឈួតអាចឬថាទៅទៀងអីកណែកណោះឲ្យបានហើយរឿងខោមួយទៅថាចាប់សម្រាប់ឲ្យបានទេណាទៅមនុស្សធម្មតាទេបានមនុស្សឈួតអត់ដឹងអីទេទៅប្រាក់ប្រាក់ទៅធ្វើអីអីបើឲ្យយើងចេះការពារមុនអញ្ចឹងណានិយាយគ្នាហើយអត់មានចឹងទេណាបាទអញ្ចឹងអញ្ចឹងចាប់ដើមមកមួយសិនណាចាប់ដើមរាប់1 2 3អូបូកាយទួតបូកាយទួតជួយខ្ញុំមកបូកាយទួតជួយខ្ញុំបូកាយទួតបាយបាយលឿនខ្ញុំឯងខ្ញុំប្រពន្ធរបស់ឯងណាយ៉ាងម៉េចចាបងកុយខ្ញុំប្រពន្ធបងកុយឯងពួតមែនគូទាំងអស់គ្នាឯងទេបាទសូមចេញគុយដែរអរគុណជាងអ្នកបានជម្រាបសួរពីមជ្ឈដ្ឋានខាងក្រៅពេលវេលាទន្ទឹងរង់ចាំបានម្ដងហើយបាទជួបជាមួយនឹងបំណងដៃរបស់តារាកិត្តិយសរបស់យើងថាតើយ៉ាងណាចំពោះស្នូលទាំងនោះបាទសូមអញ្ជើញសូមចេញគុយតារាសូមជំរាបសួរអ្នកបងពិសិដ្ឋទីការខ្ញុំបាទមានចំណល់មួយចង់ទួពីខ្សែជីវិតរបស់អ្នកបងតាំងពីកុមារភាពរហូតមកដល់អ្នកបងខ្លាយបានខ្លាយជាតារាភាពយន្តដល់ល្បីប្រចាំប្រតិភិនចក្រកម្ពុជាយើងថាតើអ្នកបងធ្លាប់បានឆ្លងកាត់ភាពលំបាកនិងភាពលំវិញជួចចត់យ៉ាងណាខ្លះសូមអ្នកបងជួយបកស្រាយឲ្យបងអូនក៏ដូចជាទស្សនិកជនដែលកំពុងរង់ចាំតាមដានទស្សនាអ្នកបងសូមអរគុណចា៎នេះខ្ញុំក៏សូមអរគុណបងអូនដែលបានជួយជំនួយនេះដល់បងការលំបាកទ្រាំតែនេះខ្ញុំបានឆ្លងកាត់ច្រើនណាស់ការលំបាកដែលបានទ្រាំបានបដោយទីសិល្បៈកោមួយរូបដែលមានកេះឈ្មោះនិងកេះក្រនបាដែលគេបានស្គាល់ខ្លះខ្លះចា៎បើគេស្គាល់ច្រើនតែម្ដងស្គាល់ច្រើនតែម្ដងគឺមានការលំបាកការប្រឹងប្រែងតស៊ូព្យាយាមច្រើនណាស់ហើយការអត់ធ្មត់ពីដើមនេះខ្ញុំបានចូលរៀននៅក្នុងសាលាគឺតាំងពីឆ្នាំ1979បាទបានសាលាណាដែរឆ្នាំ1980ខ្ញុំបានចូលទីពេលនោះទីយើងទីរបស់ពលពតគឺនៅខ្វះខាតសពបែបយ៉ាងទាំងអស់គឺយើងរកតែកណាត់ស្លៀករុំខ្លួនយើងនឹងតែតែបានផងចាដូច្នេះហើយមានការលំបាកណាស់ចំនួននោះនេះខ្ញុំរៀននៅក្នុងសាលាវិទ្យាសិល្បៈចិត្តសិល្បៈតែម្ដងចាហើយមានការតស៊ូពីពេលនោះមកមិនថាតាខ្ញុំបងប្អូនទាំងអស់គ្នាក៏មានការតស៊ូលំបាក
ពេលនោះមកដែរចាបាទហើយរហូតមកនេះខ្ញុំត្រូវប្រឹងប្រែងរៀនសូត្រនៅក្នុងសាលាគេងបួកញ៉ាំរួមរួមគ្នានៅក្នុងសាលាដើម្បីហាត់រៀននេះខ្ញុំត្រូវក្រោកពីយប់ដើម្បីធ្វើការផ្ទះហើយត្រូវដើរពីផ្ទះទៅសាលារៀនចប់ហើយត្រូវដើរពីសាលារៀនមកផ្ទះមានការតស៊ូច្រើនហើយនឹងយកឡើងនិយាយឡើងត្រូវទៅសុំគ្រូហាត់នៅផ្ទះបាទចាទៅហាត់នៅផ្ទះទៀតជួនទៅសុំគ្រូហាត់គ្រូមិនទាន់នឹងបានបង្ហាត់ផងគេលក់បាត់ទៅហើយគេលក់បាត់ទៅចានៅក្មេងបាទពេញពេញជាតិនេះបាទចាចាហើយរហូតមករហូតបានលីងខ្ញុំចូលបានថតជាតារាភាពយន្តនេះក៏មានការលំបាកនៅក្នុងវិស័យអរគុណច្រើនប៉ុន្តែខ្ញុំសូមសួរថាពេលនាងសម្ដែងជាតារាភាពយន្តតើផលិតកម្មណាដែលហៅនាងចូលថតនឹងគេបាទចាគឺផលិតកម្មវត្តភ្នំភាពយន្តបាទវត្តភ្នំភាពយន្តហើយមានលោកនាងទីបង្ហែងជាអ្នកបាទអូមានលោកទីបង្ហែងជាអ្នកនាំរឿងផងបាទសម្ដែងរឿងអីបាទចាគឺរឿងស្រមោលអន្តការស្រមោលអន្តការបាទរឿងបែបហ្នឹងស្រមោលអន្តការអរគុណច្រើនអរគុណច្រើនឥឡូវឈានចូលដល់សំណួរទី2មួយទី2កម្មវិធីរបស់យើងទីប្រិមិត្តរបស់យើងទីមជ្ឈដ្ឋានខាងក្រៅជំរាបសួរអ្នកបងពីលីកាខ្ញុំដឹងថាកន្លងមកសិល្បករសិល្បករនីយើងមួយចំនួនច្រើនចេញទៅសម្ដែងនៅឯបរទេសហើយមិនព្រមត្រឡប់មកប្រទេសយើងវិញទេចុះប្រសិនបាទថ្ងៃក្រោយអ្នកបងបានចេញទៅសម្ដែងនៅឯបរទេសតើអ្នកបងត្រឡប់មកស្រុកខ្មែរយើងវិញដែរឬទេសូមអ្នកបងមេត្តាជួយស្រាយបំភ្លឺឲ្យញៀងខ្ញុំដឹងក៏ដូចមិត្តទស្សនិកជនផងដែរខ្ញុំសូមអរគុណបាទសូមអរគុណដល់បងស្រីចានាងខ្ញុំចំពោះកម្រិតរបស់នាងខ្ញុំផ្ទាល់នាងខ្ញុំពុំដែរមានកម្រិតចង់រស់នៅបរទេសទេបាទពេញបាត់តែបរទេសគេបាទគេទៅលំទលីមែនបាត់បាទចាបាយអូយខ្ញុំក៏ធ្លាប់ឃើញចាក់ចាញ់ច្រើនហើយក៏មានបងប្អូនយើងទាំងអស់ខ្លះគេពេញចិត្តខ្លះមិនពេញចិត្តក៏ក៏តាមចិត្តរបស់គេតែចំពោះនាងខ្ញុំគឺនាងខ្ញុំមិនដែលមានកម្រិតរស់ចង់រស់នៅបរទេសទេចាតែនាងខ្ញុំបានធ្លាប់ទៅដើរលេងចូលចិត្តទៅដើរលេងចាទៅសម្ដែងឬទៅធ្វើការងារតែរស់នៅនាងខ្ញុំមិនចូលចិត្តរស់ទេមូលហេតុដោយនាងខ្ញុំគិតថាកាលពីក្នុងរបបប៉ុលពតឪពុកម្ដាយខ្ញុំអូនស្រីទីឆ្លាតខ្ញុំបានស្លាប់នៅក្នុងរបបប៉ុលពតគឺនៅលើទឹកដីនឹងចាដែលកើតមកលើទឹកដីនឹងហើយក៏ត្រូវបាត់បង់ជីវិតនៅលើទឹកដីវិញដូច្នេះនេះខ្ញុំគិតថាមានខ្ញុំក៏ចង់ស្លាប់ទៅវិញនៅលើទឹកដីនេះដែរចាដើម្បីជួបជុំជាមួយគាត់ទៅហើយដើម្បី